ថាប្រកបកោតែជាចិចាព្រះសាសនាអញ្ចិនស្រ័យចុះឥឡូវពិធីកាត់កភពនិស័យហើយហមនឹងត្រៃចុះទៅ ហើយនៅទីផងដែរនៅទីនេះ អនឆាស្នូ ហើយមាន អត់ទេធីតា តាមជំរាបសួរបងទេវតា លើកដៃអត់ទេធីតាអត់ទេធីតា ចាបងទេវតា ម្ចាស់អូនដឹងដឹងទេតែថ្ងៃនឹងបងហៅអូនមកមានកិច្ចការអ្វីទៅណា បងទេវតាហើយម្ចាស់អូនមកបញ្ញាបញ្ញាមានកិច្ចការអ្វីទៅម្ចាស់បង អូយម្ចាស់អូនអាសូមខ្ញុំបើកទ្វារតាមឯកាលណាសូមអរគុណលោកមេបារៀបផាំគោលការណ៍ដោយសេចក្តីប្រាថ្នាហេហេអូនឯងមើលមហាសម្បត្តិមហាសទ្ធិ ដាក់ហើយណាបងបងសួនណាស្រស់ប្រ អូនឯងងាកពីមហាសម្បត្តិមហា បងនង ពិតមែនហើយណា ណាបងសត្វតែអ្នកដឹង អ្នកចេះអ្នកដឹង ចា មិនធម្មតាទេ មាន អូន ប្រាជ្ញាម៉េច អើឃើញអីអត់វិញឃើញច្បាស់អត់ អើក៏ពីចាហើយ អឹង ម៉េចម៉េចញ៉ំ មិនស្អីបុកគល់ស្អីមិនហ្នឹងបុកគល់អីមិនអីហោះ គួតគួតតបោ គល់ទៅ អូតបោណាទៀតឥឡូវបងទេវតា បានអត់បាន ឃើញថាយើងហោះមកព្រមមកដល់ឋានកណ្ដាលតែបងអញយើងមិនតស្គាល់ផ្ទះលោកអ៊ំថានៅម្ដុំណាទេបងណៅ បាត់មែនហើយណាណា មាន អ អូ ត់ណា គេគេ គេថាមាត់ជាផ្លូវអត់ឯងចូលទៅខាងភូមិវែងចំណែកបងចូលទៅខាងភូមិខ្លី ហើយសលេងចាស់ម៉េះមុខក្មេងសោះហ្នឹងណាចាហើយចង់គួយធ្វើអីដែរទៀន វិញលេងអង្គុយលេង លេងហើយលេងអីដែរខ្ញុំសុំលេងដែរបានអីទៀនណោះ អត់មានអីទេអូ អត់មានអីលេងតែគួយលេ អង្គុ ង យលេងអត់មានអីលេង ចាហើយទៅបណ្ឌិតនឹងឈ្មោះបណ្ឌិតមានអញ្ចឹងណាទៀនណោះហើយឃើញថាថ្ងៃនេះមកអង្គុយហ្នឹងធ្វើអ្នកកំដរខាងកងកំឡោះណាទៀនណោះអញ្ចឹងណាទៀនណោះ អើឆ្លើយអស់ទៅថាម៉េច ដឹងមែនឥឡូវចេះស្អីខ្លះ ចេះអីខ្លះចេះច្រៀងចេះរាំអត់ ឈប់សិនរនឹកសិន ឈររនឹក ចាចេះអីខ្លះទៀន ចេះអីចេះអីចេះចេះចេះអូអូនអើយ បងណាតានេះចេះជិះម៉ូតូ ចេះជិះម៉ូតូ តានេះចេះជិះម៉ូតូឥឡូវឃើញថាជិះម៉ូតូខ្ញុំទេវតាខ្ញុំមិនដែរជិះម៉ូតូទេគេបោះជើងណាមុន អបោះជើងណាមុនទេតែឡើងម៉ូតូបោះជើងចឹង ឡើងម៉ូតូអញ្ចឹងឯងឥឡូវមុនគេជិះម៉ូតូគេធ្វើអីមុន គេឡើងម៉ូតូ គេឡើងម៉ូតូ អឡើងមើលឡើងឡើងតែតែឡើងតូតិចមើល អោម៉ូតូទៀតមិនហើយគេធ្វើអីទៀតបាយមិនសៅអោមុំគេ អមុនគេ អោ អម៉ូតូហ្នឹង តោះអត់អែម អត់ទេ អត់សលេងម៉ូតូលេងមិនតោះ អហេ យើងថាណាលេងទៅរត់ប្រហែលម៉ាស៊ីនហ្នឹង តោះទេ អោអត់មកឡើងឡើងដងទៀត ឡើងដងទៀតមើលឡើងដងទៀតមើលឆក់ អអត់វត្តស្ទល់ ឡើងគោមួយបោ បោអកាន់ អកាន់មួយគេ គេជីចេះធ្វើតាមខ្ញុំ អត់ដេឆេមកដេឆេមក ញ៉ោអត់ប្រៃទឹក អើយអ្នកជិះម៉ូតូ ក្រៅពីចេះជិះមក អូបោកហៅទៀត នេះបោក អូបាទ ម៉ែអើយយក ម៉ែបងប្អូនយកធ្វើកូនសាខុសទេចេះបោកអាវ បោកអាវឥឡូវបោកអាវគេធ្វើ ឥឡូវបោកអាវធ្វើម៉េច មកមកអាវ អើ ហើយយកអាវដាក់ក្នុងក្បាំ អឺដាក់ក្នុងអីក្បាក់ហ្នឹង បាក់បាក់នេះ បា បាក់ ក់អីទៀត ចានដៃ អូចាក់ដែរ ខ្ញុំហៅចានដៃដាក់ក្នុងចានដៃ ទៀត ហើយចាក់ទឹក អូចាក់ទឹក ត្រូវត្រូវចាក់ទឹកឲ្យធ្វើអីទៀត ទៀត ដាក់សាប៊ូ អូដាក់ ដាក់ធ្វើអីធ្វើទៀត រុប អីអ្នកដល់អី រុះ ឈ្មោះ14 14 ហើយរៀនថ្នាក់ទីប្រហែលអូយប្រឡងហើយចាចាចិត្តប្រឡងឲ្យឃើញថាថ្នាក់ទី9ឃើញថាចេះមុខវិជ្ជាអីខ្លះ ចេះអីខ្លះ ចិត្តខ្មែរ ចេះខ្មែរ អូចេះអត់អាតាមួយមកបាទ បាត់កត្រឹម តាបាត់ត្រឹម ហើយខ្ញុំខ្ញុំអ្នកច្រៀងរួមឲ្យស្អាតរួមឲ្យលុយជូនជំនាញម្នាក់20000ដុល្លារបងសងកាន់បាទេផងងារគឺមួយនឹងប្របានមានគ្នាមួយនឹងប្របានមានអេមិនទៅ អត់ចេះរំទេម៉ែអើមកទៅ អូយ ហេមក មាន មិនចប់អត់ ទៅប្រំលេង អត់ចេះរំទៀត អន្តរនេះអត់ចេះរាំទេលោករំ ដល់ពេលរំពើទៅយកមកឲ្យ ចាំ ទូអូនហើយចេះគាត់មិនអានអាបាត់នេះ ឥឡូវបងណាខ្ញុំឃើញអ្នកឈ្នះហើយអញ្ចឹងទៅនេះទៅកន្លែងវិញមកទៅទៅទៅកន្លែងវិញតែគេចាំយកលុយ20000អូយតាមតាមមើលឈរអញ្ចឹងហ្នឹងស្អីប្រុស អ ថោ ប្រុសឈរអញ្ចឹងណាឥឡូវ ជាប់បានអត់បាទ ចាឥឡូវស្អីដាក់ខ្ញុំលើកដៃឡើងលើ ដល់ដៃ ចាខ្ញុំចូលលើកដៃឡើងលើចាចា ចាចាបងចាចាញ់គ្រប់បាយទាំងអស់ចាចាចាបងចាចាញ់គ្រប់បាយទាំងអស់ចាចាចាបងចាអមទៀតដូចតែឯងដូចអត់សូវមុន អត់ទេចាំមក អូយទោះជាងខ្ញុំទៀត ឥឡូវបងឯងស្គាល់កញ្ញាខាងហ្នឹងមើល បាទ គាត់ចេះរាំអត់ បាទចេះរាំអត់នាងអត់ចេះទេមើលអត់បាទនាងខាងនាងទី2ចេះអត់ ឥឡូវបងអាចង់ដឹងថាគាត់ចេះរាំឬមិនចេះរាំឥឡូវយើងកូនខ្មែរនារីខ្មែរឥឡូវយើងរាំសារវ៉ាន់ រាំបាត់ខ្មែរដល់ណា ចាឥឡូវមិនសមទេអើយមើលនេះដៃកូនទឹមក្រៃ ឲ្យចាញ់ព្រមព្រមទៀត អើយមើលនេះដៃកូនទឹមក្រៃ សំណាងណាថ្មីរៀងដៃដូចគេណសាច់មកសងសារវ៉ាន់បងសុំចប់បាត់ហើយ ចាឥឡូវបងឯងទៅចេះរាំសារវ៉ាន់ ឥឡូវអត់ចេះរាំសារវ៉ាន់